មត្ថកិច្ចឃាត់ខ្លួនជនសង្ស័យប្រព្រឹត្តនិងជនដូចគ្រឿងញៀនជាបន្តបន្ទាប់កម្លាំងជំនាញនគរបាលដឹកនាំដោយលោកវរៈសេនីយ៍ឯកធិនសិនដេតអធិការនគរបាលក្រុងពោធិ៍សាត់គាត់ខ្លួនជនសង្ស័យប្រព្រឹត្តនិងជនដូចគ្រឿងញៀន4នាក់ជាបន្តបន្ទាប់លោកអធិការសិនដេតបានឲ្យដឹងថាកាលពីវេលាម៉ោង5និង15នាទីគាត់ខ្លួនជនសង្ស័យបានចំនួន2នាក់នៅភូមិត្រីត្រិចសង្កាត់នៅក្រុងពោធិ៍សាត់មុខរបរលោកអ៊ីវ៉ាន់នៅផ្សារថៃចា៎ហើយអ្វីដែលដកហូតបាននោះគឺវត្ថុតាមដកហូតបានរួមមានម្សៅក្រាមពណ៌សថ្លា1កូនថងតូចទូរស័ព្ទដៃ2គ្រឿងនិងម៉ូតូស៊ូមឺ1គ្រឿងលោកបានអះអាងទីថាដែលយងតាមចម្លើយរបស់ជនសង្ស័យឈ្មោះឈឹមតារាកំពុងជំនាញបានខកខានជនសង្ស័យម្នាក់បន្ថែមទៀតឈ្មោះកឹមផង់ភេទប្រុសអាយុ32ឆ្នាំនៅបន្ទប់ជួលស្ថិតនៅក្នុងភូមិប៉ាលីឡៃ2សង្កាត់នៅក្រុងពេជ្រប៉ែតខេត្តបន្ទាយមានជ័យចាយដកហូតបានវត្ថុតាមមានម្សៅក្រាមសថ្លាចំនួន3ថងតូចនិងទូរស័ព្ទដៃម៉ាក Nokia N7 ពណ៌ផ្ទៃមេឃ1គ្រឿងចាប់បច្ចុប្បន្នជនសង្ស័យទាំង4ចាទាំងប្រមាណអ្នកខាងលើដែលជំនាញជូនហ្នឹងគឺត្រូវបានបញ្ជូនទៅកាន់ការវិទ្យាល័យជំនាញខេត្តដើម្បីចាត់ការតាមនីតិវិធីចា